បទពិសោធន៍អ្នកដែលមកអូស្ត្រាលីបាទនៅពេលដែលយើងចង់ជិះរថភ្លើងណាយើងអាចប្រើ Visa card យើងបាន credit card ក៏បានដើម្បីយកមកទិតកន្លែងរថភ្លើងអញ្ចឹងអឺ តពូនេះ តិចបើឲ្យគេយក តពូ អញ្ចឹងកន្លែងនេះគឺ បានអត់មិញដែរ អឺទៅដល់រថភ្លើងយើងគ្រាន់តែប្រើ Visa card មកចុចปิด here successful ណែជ្រុចអឺនឹងជិះរថភ្លើងបានហើយ ចុះបើខ្ញុំចេញមកខ្វះរហូត អញ្ចឹងអឺរថភ្លើងមកដល់ល្មម ខ្ញុំមិនដឹងទេណាលោកគ្រូឲ្យគេចាប់ ចឹង ខ្ញុំ ដល់ពេលដែលយើងឡើងលើរថភ្លើងហើយដល់ពេលដែលយើងចុះយើងនឹងปิดមួយសារទៀតយើងនឹងប្រើ Visa card ដាក់ scan លើម៉ាស៊ីននេះមួយសារទៀតដើម្បីឲ្យដឹងថាយើងចុះនៅកន្លែងណាតំបន់ណាទីតាំងណាហើយអស់តម្លៃប្រមាណអញ្ចឹងវានឹងកាត់តម្លៃនៅក្នុង Visa card យើងបន្តទៀតហើយអត់អស់ថ្លៃទេបងកំណាស់3 4ដុល្លារ5ដុល្លារអីហ្នឹងយ៉ាងច្រើនហើយជាផ្លូវឆ្ងាយ6 7ដុល្លារអញ្ចឹងដល់ភ្លើង នេះ4នាក់ឡើងមកលើណា